ហ្នឹងហើយឥឡូវហ្នឹងខ្ញុំចង់មកនិយាយរឿងដែលពាក់ព័ន្ធជាមួយនឹងអត់អីបងមួយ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  មួយមួយចេះចង់សើចទេ អត់ទេមិញនិយាយជាប់មាត់សើចអឺអឺអឺយល់ទៅថ្ងៃហ្នឹងខ្ញុំចង់គ្រាន់តែហៅមកអីមកដើម្បីពិភាក្សារឿងពាក់ព័ន្ធមួយចំនួនដែលយុវជនភាគច្រើនគាត់ជួបប្រទះនៅក្នុងជីវិតប្រចាំថ្ងៃហើយខ្ញុំគិតថាការដែលមកនេះចង់ចែករំលែកពីរឿងដែលអាចកំបាំងផ្ទាល់ខ្លួនដែលគិតថាវាអាចជាមេរៀនដល់អ្នកជំនាន់ក្រោយហើយណាមួយបើសិនជាយើងមាន idea ក្នុងការដែលយើងជួបប្រទះរឿងផ្លូវជីវិតរបស់យើងច្រើនណាខ្ញុំគិតថាអាហ្នឹងវាជាចំណុចដែលយើងអាចបង្កើតជាសាច់រឿងមួយនៅក្នុងការសេអាចជាបង្កើតជាសភៅមួយដែលអាចឲ្យយើងឲ្យអ្នកអ្នកអានក៏បានយល់ថាអូរឿងហ្នឹងក៏គាត់ជួបប្រទះដូចគ្នាដែរឥឡូវដើម្បីឲ្យអឺស៊ីជម្រៅអញ្ចឹងដំបូងខ្ញុំសូមណែនាំខ្លួនសិនខ្ញុំឈ្មោះពីឡុងសម្បូរិនហ្នឹងហើយចុះបង ខ្ញុំឈ្មោះជួបប៉ុញវន្តី ហ្នឹងហើយអឺយមទៅអឺខ្ញុំនឹងចាប់ផ្ដើមនិយាយអំពីបញ្ហាជីវិតហើយខ្ញុំនឹងលើកឧទាហរណ៍ពីអ្នកដែលខ្ញុំគាត់បានខ្ញុំធ្លាប់បានសម្ភាសពួកគាត់ពីបញ្ហាដែលពួកគាត់ជួបប្រទះណាអឺអញ្ចឹងខ្ញុំចង់ share បងរឿងហ្នឹងមួយគឺពាក់ព័ន្ធជាមួយនឹងអឺការដែលគាត់នៅក្នុងស្ថាកន្លែងស្ថាប័នសិក្សាមួយហើយនៅក្នុងហ្នឹងគឺគាត់ធ្វើជាអ្នកដែល volunteer អ្នកដែលហាត់គេថាគាត់ព្យាយាម volunteer គាត់ជាសិស្សដើម្បីជួយដោយសារចិត្តសាលាគាត់ជួយគាត់ដូចគ្នាហើយគាត់ត្រូវតែជួយសាលាវិញដោយការបរៀនសិស្សដោយការអីចឹងទៅហើយនៅពេលដែលការខិតខំរបស់គាត់គាត់ខំប្រឹងតតែអឺ the result ចេញមកគឺគេអ្នកជំនាញខ្លួនចាប់ដល់ appreciate មួយគាត់ថាអូមនុស្សគាត់ប្រកែមនុស្សគាត់មាន talent ចឹងទៅគេចេះតែផ្ដល់ឱកាសឲ្យគាត់រហូតទាំងដែលពេលហ្នឹងអ្នកដែលនៅជុំវិញខ្លួនគាត់ហ្នឹងណាគេចាប់ផ្ដើមមានអារម្មណ៍ថាហេតុអីអឺចាប់ផ្ដើមចំណែនហ្មងថាហេតុអីខ្ញុំគេមិនម្នាក់ហ្នឹងត្រូវល្អជាងខ្ញុំហើយក្នុងស្ថានភាពមួយហ្នឹងគាត់ពិតជាពិបាកមែនថានៅពេលដែលគេស្អប់គាត់គេអត់សូវចូលចិត្តគាត់អីចឹងទៅគេចាប់ផ្ដើមតែចេះតែធ្វើអ្វីមួយដែលអត់ពេញចិត្តគាត់ណាតែដែលបើសិនជាឧបមាថាលើកគ្រឿងដែលគាត់ការបរៀនចោះចង់ការបរៀនពីណាល្អចង់ feedback ដែលពីសិស្សមកក៏វាល្អដូចគ្នាអញ្ចឹងធ្វើឲ្យចាប់ផ្ដើមមានការទាស់ថាបើសិនជាយើងក្នុងរឿងណាមួយនៅក្នុងស្ថានភាពហ្នឹងពួកគាត់អាចនឹងទាស់គ្នាបើសិនជាពួកគាត់អត់ទប់អារម្មណ៍ខ្លួនឯងថាគាត់គិតមើលថាតើខ្ញុំអឺខ្វះខាតចំណុចអីមែនបានគេស្អប់បានគេអីអីចឹងទៅអញ្ចឹងទៅគាត់ប៉ុន្តែគាត់ចាប់ផ្ដើម reflect មកវិញថាហេតុអីបានការតម្លៃការខិតខំប្រឹងប្រែងរបស់គាត់ហ្នឹងត្រូវជាបានអ្នកមានអ្នកស្អប់មានអ្នកចំណែនហេតុអីក៏គេអត់ព្រមយកពេលវេលាហ្នឹងទៅគិតគូរពីជីវិតរបស់គេអញ្ចឹងណាអញ្ចឹងទៅបានន័យថាអត់ដល់មួយហ្នឹងក៏ខ្ញុំធ្លាប់ជួបដូចគ្នាចង់ឯងដែរធ្លាប់ជួបពីបញ្ហាអស់បែបហ្នឹងអត់ Okay អរគុណបរិនអរគុណសម្រាប់សំណួរមួយហ្នឹងបរិនបើថាការដែលយើងទទួលបានអីដែលជាការខំប្រឹងរបស់យើងហើយវាជាលទ្ធផលមួយដែលល្អសម្រាប់ជីវិតរបស់យើងសម្រាប់ខ្លួនយើងហើយវាប៉ះពាល់ទៅដល់អ្នកដទៃបងគាត់ថាវាអត់បញ្ហាសម្រាប់យើងតែបើសិនជាគេមើលមកវាជាបញ្ហាសម្រាប់គេអាហ្នឹងជារឿងរបស់គេគេអាចនឹង okay feeling មួយដែលថា comparison គាត់ប្រៀបធៀបជីវិតគាត់ជាមួយនឹងខ្លួនបងគាត់អាចនឹងអត់មានអីដែលបងមានប៉ុន្តែមិនប្រកាសថាបងមានគ្រប់យ៉ាងឬក៏បងមានអីដែលគាត់មានដូចគ្នាវាអាចនឹងថាជីវិតយើងវាអត់ត្រូវដូចគ្នាឬក៏ត្រូវថាត្រូវ compare គ្នាវាលក្ខណៈថា okay you អា feeling មួយដែលថា compare តែខ្លះយើងអាចថាយើង compare តែយើងអាចខំប្រឹងខ្លួនឯងជាងមុនណាប៉ុន្តែមនុស្សខ្លះគាត់ compare ហើយគាត់ស្អប់គាត់ចំណែនគាត់ឈ្នានីសអាហ្នឹងក៏អត់ខ្វះដែរពិសេសគឺនៅក្នុងអឺការរៀនសូត្រការងារចឹងពិសេសគឺការងារហ្នឹងមកបើថាគ្រាន់តែការរៀនសូត្រ okay យើងនៅក្មេងយើងចេះតែមានអា feeling ហ្នឹងអញ្ចឹងប៉ុន្តែបើសិនជាពេលដែលយើងកំពុងតែរៀនយើងទុកអា feeling អារបៀបថាចំណែនគេដូចថាទុកក្នុងខ្លួនណាទៅពេលអាយូរយូរទៅនៅពេលដែលយើងចូលធ្វើការអាហ្នឹងវាផ្ទុះហ្មងព្រោះមនុស្សវាសាហាវយើងអត់អាចដឹងថាអូថ្ងៃហ្នឹងគេល្អមួយយើងដល់ថ្ងៃស្អែកឡើងគេគិតអីមួយយើងយើងអត់ដឹងហើយដូចថាគាត់ដូចថាមិត្តភក្តិអូនឯងនិយាយមិញហ្នឹងថាគាត់ achieve នៅអីដែលគាត់សំស័កសមទទួលបានហើយមានគេមកចំណែនគាត់មកស្អប់គាត់បើសិនជាមិត្តភក្តិអូនឯងហ្នឹង មកគាត់ថាគាត់ជាមនុស្សដែលអត់ខ្វល់អត់ care អឺបើសិនជាគាត់ខ្វល់ទៅលើពាក្យដែលគេនិយាយអាហ្នឹងបញ្ហាគាត់ដូចគ្នាប៉ុន្តែនៅពេលដែលគាត់ achieve ឬក៏ទទួលបាននៅអីដែលគាត់ស័ក្តិសមនឹងទទួលបានហ្នឹងបាច់ខ្វល់ពីមនុស្សជុំវិញខ្លួនវាតែងតែមានអាចំណែនឈ្នានេះវាធម្មតានៅក្នុងភពលោកមួយហ្នឹងទៅណាក៏ចឹងបាច់ថាតតា okay នៅអាស៊ីសម្បូរហ្នឹងនៅអឺរ៉ុបជាងហ្នឹងទៀត អឹមអឺយាបងអរគុណថ្ងៃមែនតើសម្រាប់ពីរឿងហ្នឹងហើយអឺមុននឹងខ្ញុំគិតពីបញ្ហាខ្ញុំសួរគាត់ថាតើបញ្ហារបស់គាត់នឹងប្រឈមគឺអីគេគឺការដែលនៅក្នុងស្ថានភាពមួយដែលគេអត់ឲ្យតម្លៃអ្វីដែលគាត់ខំប្រឹងគឺគេគាត់មើលអត់ឃើញហើយគេចាប់ផ្ដើមចំណែនអីចឹងទៅកាច់ឋានៈស្មើគ្នាប៉ុន្តែខ្ញុំសួរថាតើយើងបានខ្ញុំសួរគាត់ថាតើបានរៀនអីពីរឿងអស់ហ្នឹងវិញគឺសួរខ្លួនឯងរហូតអញ្ចឹងអ្វីដែលខ្ញុំចម្លើយដែលខ្ញុំអាចទទួលបានពីគាត់គឺបានន័យថាគឺគាត់ទទួលបានមេរៀនថាមកពីមនុស្សដែលកំពុងតែព្យាយាមអឺ compare ជាមួយនឹងគាត់ប៉ុន្តែគាត់បានដឹងថា background ដែលពួកម៉ាក់ខ្ញុំហ្នឹងគាត់ខិតខំឲ្យគេខ្លះហេគាត់ត្រូវឆ្លងកាត់រឿងអីគេខ្លះពេលខ្លះសូម្បីតែខ្ញុំផ្ទាល់ពេលខ្លះយើងចាប់ផ្ដើមគិតថាខ្លួនឯង compare ជាមួយនឹងគេហេតុអីគេល្អជាងខ្ញុំប៉ុន្តែពេលខ្លះខ្ញុំមិនដឹងថាគេ compare ជាមួយនឹងខ្ញុំហេតុអីខ្ញុំល្អជាងគេទេគឺខ្ញុំមានអារម្មណ៍ហ្នឹងផ្លាស់ប្ដូរទៅវិញទៅមកប៉ុន្តែក៏ខ្ញុំពេលស្ដាប់ពីរឿងហ្នឹងហើយខ្ញុំសួរគាត់ថារឿងដែលគាត់អ្វីដែលគាត់ទទួលបានពីការសិក្សាលើរឿងហ្នឹងណាទី1គឺគាត់ត្រូវសួរខ្លួនឯងត្រូវសួរថាចេះតើអ្នកដែលគាត់មកដែលព្យាយាម compare ខ្លួនគាត់ជាមួយនឹងពួកម៉ាក់ខ្ញុំហ្នឹងណាតើគាត់បានខិតខំប្រឹងប្រែងហើយឬនៅដោយសារក្នុងគាត់ត្រូវតានៅពេលដែលគាត់ចំណែនគេគាត់ដឹងថាហេតុអីនៅក្នុងរឿងដែលគាត់បានមកដល់បច្ចុប្បន្ននេះតើគាត់ត្រូវឆ្លងកាត់អីគេខ្លះត្រូវជួបបញ្ហាអីគេខ្លះគាត់ត្រូវលំបាកបែបម៉េចខ្លះហេតុអីយើងមិនយកមេរៀនអស់ហ្នឹងដើម្បីរៀនហើយធ្វើឲ្យខ្លួនឯងល្អប្រសើរជាងមុនជាជាងការដែលយកខ្លួនឯងទៅ compare ជាមួយនឹងគេចាប់តាមជន់គេធ្វើបាបគេពីព្រោះអីអាចនិយាយបានថាគាត់អត់ស្គាល់ពីតម្លៃនៃខ្លួនឯងវាអញ្ចឹងណាគឺគាត់ស្គាល់ពីតម្លៃនៃការខិតខំជាទៅធ្វើឲ្យគាត់បែបហ្នឹងគាត់ព្យាយាមអត់ផ្ដោតលើអ្វីដែលខ្លួនឯងធ្វើគាត់ឲ្យតម្លៃទៅលើគាត់ឃើញពីតម្លៃរបស់អ្នកដទៃហើយគាត់ចាប់ផ្ដើមចង់ឲ្យខ្លួនឯងល្អជាងអ្នកដទៃលើយើងអាចនិយាយថាឧទាហរណ៍ការចូលរួម workshop ចុះយើងចូលរួម workshop យើងបង់លុយចូលដើម្បីស្ដាប់ពីវាគ្មិនក្នុងការចែករំលែកបទពិសោធន៍បើយើងគិតថាខ្លួនឯងនឹងល្អជាងវាគ្មិនឯហ្នឹងតើឯងគិតថាយើងទៅស្ដាប់ដើម្បីអីប៉ុន្តែអ្វីដែលយើងដឹងមកថាហ្មងគាត់បានជាខជាវាគ្មិនហើយគេអញ្ជើញគាត់យកមកក្នុងថ្ងៃហ្នឹងដើម្បីចែករំលែកឯងវាគាត់ឆ្លងកាត់រឿងច្រើនមែនតើបទពិសោធន៍គាត់ជួបក៏មានច្រើនជាងយើងដែរចាំឲ្យគាត់នឹងអាចចែករំលែកគ្រឿងណាដែលយើងមិនដែលដឹងមិនដែលឮហើយនឹងអាចកំពុងតែជួបខ្លួនឯងផ្ទាល់ឥឡូវហ្នឹងឯងចឹងបើសិនយើងគិតថាអូខ្ញុំឃើញម្នាក់ហ្នឹងល្អជាងខ្ញុំខ្ញុំអត់ចង់ឲ្យម្នាក់ហ្នឹងល្អជាងខ្ញុំទេចឹងបានន័យថាយើងអត់បានយកអាពីការរៀនសូត្ររបស់ពីការខិតខំប្រឹងប្រែង okay យើងមិនដឹងមិនទៅសួរថាបងមួយថ្ងៃឆ្លងកាត់រឿងគេខ្លះបងមួយថ្ងៃបានហ្នឹងមួយថ្ងៃមកជួបរឿងគេខ្លះការខិតខំប្រឹងប្រែងអីគេខ្លះខ្ញុំចង់រៀនសូត្រពីបងឯងហើយដែលយើងចាប់ផ្ដើមបែបហ្នឹងប៉ុន្តែដោយសារអីបច្ចុប្បន្នកាលហ្នឹងគឺដោយសារតែមនុស្សជុំវិញខ្លួនចាប់ផ្ដើមគិតថា social media អាចថាវាអាចពង្វក់ថាអូខ្ញុំដឹងរឿងច្រើនប៉ុន្តែខ្ញុំគិតថាខ្ញុំនឹងនឹងដឹងរឿងគ្រប់យ៉ាងជាងអ្នកដទៃគាត់គិតថាគាត់ហ្នឹងល្អជាងគេដូចបីចឹងទៅប៉ុន្តែដឹងថានៅក្នុង social media វាអត់ដូចនៅក្នុងជីវិតពិតទេជីវិតពិតគឺជាការរៀនសូត្រផ្ទាល់ចឹងក៏ពេលខ្លះអាចនិយាយបានថាយើងគ្រាន់តែអឺដឹងរឿងហ្នឹងឯងប៉ុន្តែយើងអត់បានជួបទេវាអញ្ចឹងណានៅក្នុង social media គ្រាន់ជាការដឹងការអានសភៅឧបមាថាការអានសភៅយើងអានយើងយល់ហើយ okay ខ្ញុំយល់ហើយប៉ុន្តែសាក់ខ្ញុំបិទឲ្យខ្ញុំទៅអនុវត្តវាធ្វើមើលសួរវាធ្វើបានអត់វាអត់បានអញ្ចឹងមកថាអាដែលយើងទៅធ្វើនេះគឺជាជីវិតពិតអញ្ចឹងព័ត៌មានដែលយើងទទួលបានគឺខួរក្បាលយើងគ្រាន់តែតែដឹងឯងហើយបបុកការយល់ដឹងរបស់យើងថាយើងបានដឹងហើយឯងអញ្ចឹងបានន័យថាយើងគួរតែព្យាយាមរៀនសូត្រពីអ្នកដទៃជាជាងការដែលខ្លួនឯង compare ជាមួយនឹងគេ គឺថាការបើកចិត្តបើកចិត្តនិយាយបើកចិត្តក្នុងការទទួលយកចំណេះដឹងថ្មីពេលខ្លះមនុស្សខ្លះចេះទៀតនៅពេលដែលគាត់ okay គាត់ថា different field មនុស្សពីរនាក់ក្នុង different field គាត់គិតថាខ្លួនឯងចេះអាហ្នឹងហើយតែមិនប្រកាសថាគាត់ចេះអាមួយទៀតទេត្រូវអត់អឺអញ្ចឹងគាត់គិតថាខ្លួនឯងចេះអញ្ចឹងគាត់មានអារម្មណ៍ថាអូគាត់ចាំបាច់អីត្រូវបើកចិត្តទៅរៀនអាហ្នឹងធ្វើអីទៀតបើគាត់ចេះហើយហ្នឹងវាថាអញ្ចឹងណាអឺដល់ពេលអញ្ចឹងហើយទៅអ្នកអ្នកអ្នកនៅជុំវិញខ្លួនគាត់មានអារម្មណ៍មិនមានអារម្មណ៍លក្ខណៈថាមើលមកគាត់ដូចថាអាមនុស្សដែលថាចេះហើយតែដូចថាអត់គិតថាខ្លួនឯងចេះជាងគេមានតែខ្លួនឯងអឺមនុស្សចឹងជួបច្រើនហ្មង ឥឡូវហ្នឹងគឺបងកំពុងតែជួបដូចគ្នាមិនថានិយាយដើមគាត់ឬមួយក៏អីបើសិនគាត់ស្ដាប់ឮ okay អាហ្នឹងហៅថាសប្បាយចិត្តហើយបើសិនជាគាត់ព្រមបើកចិត្តក្នុងការឲ្យបងនិយាយពាក្យហ្នឹងទៅកាន់គាត់អាហ្នឹងក៏បងហៅថាសប្បាយចិត្តដូចគ្នាប៉ុន្តែសួរថាគាត់អាចទទួលយកពាក្យហ្នឹងបានអត់ ហ្នឹងហើយគាត់អាចបងឯងបើកចិត្តស្ដាប់អ្វីដែលខ្ញុំនិយាយបានអត់បើសិនជាយើងអត់របៀបថាយើងសួរគាត់សិនថាគាត់ចង់ស្ដាប់យើងនិយាយអត់អញ្ចឹងបើគាត់ថាពាក្យថាអត់ថាខ្ញុំអត់ស្ដាប់អ្នកឯងនិយាយអញ្ចឹងបានន័យថាយើងបាច់ចូលប្រធានបទបន្ទាប់ទេពីព្រោះគាត់អត់បានដាក់ចិត្តស្ដាប់យើងតាំងពីដំបូងទោះយើងខំនិយាយវែកហ្នឹងទេក៏អត់វាមិនបានផលទេដែរ Yeah.